ប៉ុន្តែមួយរយៈក្រោយហ្នឹងដូចថាបើមានអ្នកយកមកដាក់ទៅយើងក៏រៀបចំទៅបើអត់ទេយើងក៏ឆ្លៀតការងារខ្លះមុខរបរយើងខ្លះចឹងហ្នឹងហើយចាប់ដើមឥឡូវចាប់ដើម start ការងារឡើងវិញទាំងអស់ក្រុមចាស់ដែរតបងចា ពីសួរ ចាជំរាបសួរបង ចាអរគុណឥឡូវនេះដូចរវល់ការងារសិល្បៈការងារអូន មួយមួយដែរទំយើងដឹងស្រាប់ហើយដូចថាទំតែមានបញ្ហាសង្គ្រាមអីចឹងទំស្ងប់ស្ងាត់ឥឡូវទៅតែខែ2ហ្នឹងទៅមានសម្របការងារច្រើន យកទៅការងារវិញឃើញមួយរយៈហ្នឹងដូចជាអត់សូវឃើញចាប់ដៃគូមួយគ្រូទីទៀត អត់ទេបងមួយរយៈហ្នឹងដោយសារយើងជាប់នៅកន្លែងមូលនិធិឥឡូវជាចូលមួយខែជាងអីដល់អញ្ចឹងខ្ញុំរវល់តែខាងមូលនិធិអីចឹងយើងរកបានអញ្ចឹងយើងក៏ដឹកចែកជូនទៅដល់បងប្អូនជនពិសេសក៏ដូចជាបងបងកងទ័ពអីចឹងទៅអញ្ចឹងរយៈពេលហ្នឹងមួយខែហើយទៅមកដល់ឥឡូវយើងផ្អាកទៅទៅបានទទួលការងារ អញ្ចឹងបានន័យថានៅការងារជាមួយនឹងមូលនិធិសុទ្ធហ្មងមួយខែពេញ អឺវាដូចថាមានការងារខ្លះយើងក៏ឆ្លៀតខ្លះបងអញ្ចឹងហើយអត់ តែ ជាប់ បើប្រចាំការមួយថ្ងៃពីរជាប់គ្នាអត់កើតទេ ហ្នឹងហើយបង ចាដូចជាអូននៅមូលនិធិណាហើយទៅជួយខាងណាដែរអូន នៅខាងផ្សារសាមហាន់បង ចានៅឈរជួយនឹងរហូត ចាប៉ុន្តែមួយរយៈក្រោយហ្នឹងដូចថាបើមានអ្នកយកមកដាក់ទៅយើងក៏រៀបចំទៅបើអត់ទេយើងក៏ឆ្លៀតការងារខ្លះមុខរបរយើងខ្លះអញ្ចឹងបង អ្វីដែលជាកត្តាដូចឃើញអឺបាត់បង់ការងារខ្លួនឯងចោលទៅធ្វើការងារសម្រាប់ធម៌ ចាព្រោះ ឃើញមាននៅខាងក្នុងដែរ អត់ទេបងន័យថាយើងឃើញពីភាពទុកលំបាករបស់បងប្អូនជនភៀសសឹកយើងនេះថាយើងឃើញថាគាត់បែកពីផ្ទះសម្បែងរត់មករកទីទួលសុវត្ថិភាពអញ្ចឹងយើងក៏គិតថាយើងនៅទីនេះបានសុខសុវត្ថិភាពយើងក៏ឆ្លៀតពេលជួយជួយអញ្ចឹងទៅ អរគុណមែនតើ ចា ថា បង ទឹកចិត្តចាឥឡូវនេះគឺក្រោយពីយើងមើលទៅស្កាត់ស្កាត់ហើយយើងចាប់ដើមទទួលការងារវិញណា ហ្នឹងហើយចាប់ដើមឥឡូវចាប់ដើម start ការងារឡើងវិញទាំងអស់ ចាថ្ងៃនេះចាំតែគូសម្ដែងជាមួយក្រុមការឬក៏ solo ក្រុមចាស់ដែរតបងចា អាចចុះឃើញស្ងាត់ហ្នឹងទីមានតាក់ទងមកច្រើនទេទីទី ទៅតែនិយាយរួមទៅ start ការងារថ្មីឡើងវិញទាំងអស់ទៅតែយើងនេះទេបងចារួចដែរ អត់មានខុសចាក់កន្លែងណាអីឈប់ទេ អត់ទេបងអត់ទេ ពេលនឹងសួរ ចា តែតែពេលសួរយើងមានអារម្មណ៍ថាមិនដែរ ឃើញទៅដល់ហើយគាត់សួរដែរថាមិនឥឡូវស្ងាត់អីបើយើងទទួលការងារពីពេលផ្ទុះដំបូងក៏យើងទទួលអត់កើតធ្វើអីអត់កើតដែរយើងវាអត់មានអារម្មណ៍ក្នុងការថតផងបងចាទៅតែឥឡូវយើងនិយាយទៅយើងបានធូរចិត្តយើងចាប់ផ្ដើមធ្វើវាឡើងវិញ ព្រោះអីយើងផលិតវីដេអូបានប្លែក ចាហ្នឹងហើយបង ពេលហើយអារម្មណ៍យើងវាអត់ប្លែក អត់កំប្លែងនៅពេលហ្នឹងធម្មតាតំបងទាំងខ្ញុំគឺដូចគ្នាហើយចា ហ្នឹងហើយវាអួតហើយ អួតអែ ឥឡូវនេះធ្វើអារម្មណ៍បានច្រើនហើយ ឥឡូវយើងបានធូរស្រាលហើយក្រោយពីយើងឃើញថាប្រទេសយើងវាបានស្ងប់ស្ងាត់ហើយទទួលបាននេះខ្លះមកវិញចឹងបងចា តែក៏សប្បាយចិត្ត នេះមនុស្សនៅនេះ ចាំបើស្ថានភាពមកអញ្ចឹងបើមិនសិនថ្ងៃណាមួយណាយើងអត់ចង់បានអញ្ចឹងទៀតអី ចា ហ្វេនបាត់មុខអញ្ចឹងទៀតអីទៅមិនទៅ អូអាហ្នឹងបើថាមានបញ្ហាមិនបានបើថាអត់ទេគឺនៅតែធម្មតាការងារ ចាំបើនេះថាបើសិនមានបញ្ហាទេគឺតែជឿនទៅរៀបចំអី ចា បានទៀតហើយ ហ្នឹងហើយប៉ុន្តែបើថាឲ្យជាប់រត់ដូចមុននេះព្រោះឥឡូវវាដាច់លុយដែរអញ្ចឹងយើងធ្វើបណ្ដាអញ្ចឹងរកលុយបណ្ដា ចាដូចមិនដាច់មិនដែរ ដាច់ដែរចាប៉ុន្តែគាត់ថាយើងវាមានតេតតព្រោះយើងមានមុខរបរផ្ទាល់ខ្លួននៅខាងភ្នំពេញចា ធ្វើអីវិញអូន ខ្ញុំនៅខាងលក់មីហលបាយចាំមីឆាអញ្ចឹងបង ចា ចា ហើយចឹងទៅបានចំណេញខ្លះក៏ជួយទៅខាង ចាជួយខ្លះចឹងធ្វើខ្លះចឹងទៅបង ចា បានន័យថាការចែករំលែកចឹងណា ឥឡូវនេះបើមិនប្រកាសដាច់លុយដែរចឹងអាចថាទទួលការងារដោយមិនរើសមុខទេអត់ ចាឥឡូវអត់រើសទេឲ្យតែមានការងារដឹងតែធ្វើឲ្យទទួលដៃពីរហ្មងចា អាចអាចជាអីខ្លះដែររាប់ច្រៀងសម្ដែងចឹងទៅ ហ្នឹងហើយអានោះជាជំនាញរបស់យើងអ្វីដែលយើងទទួលបានយើងទទួលចឹងទៅបង ចាំពេលចឹងដាច់ sponsor អូនតែតែអូនពេលមុនមាន sponsor នៅខ្លួនទៅ ការពិតទៅមានបងយើងមានប៉ុន្តែគាត់ថាយើងសុំផ្អាកហ្មងទៅដើម្បីព្រោះថាយើងវាអត់មានអារម្មណ៍ focus ទៅលើការថតការសម្ដែងទេអញ្ចឹងយើងសុំផ្អាកហើយខាងគាត់មាន product ខ្លះក៏គាត់សុំផ្អាកចឹងដែរទៅដើម្បីឲ្យឆាប់ស្ងាត់ចាំយើង start ឡើងវិញទាំងអស់គ្នាចា ចឹងខាង sponsor គាត់អត់មានថាអីណោះ អត់ដែរបងពួកគាត់ដឹងគាត់ក៏ដឹងថាពីប្រទេសយើងបញ្ហាប្រទេសយើង មានអីនិយាយទៅកាន់គាត់ដែរលើកឡើងឲ្យសាច់ជឿនអត់ប្រម៉ូទក៏អត់បញ្ហា ចាអរគុណដល់ម្ចាស់ sponsor ឬក៏ product អីចឹងដែលគាត់បានលើកលែងឬក៏ការដូចថាគាត់ដឹងយល់ដឹងថាយើងកំពុងតែមានប្រទេសជាតិកំពុងមានបញ្ហាអញ្ចឹងយើងនិយាយនិយាយខ្លះទៅយើងមិនតែពេលណាយើងធ្វើបានយើងធ្វើបានព្រោះយើងវាអត់មានបញ្ហាអីទេចា ប៉ុន្តែលើកលែងណាឥឡូវនេះសាច់ជឿនបាន24ម៉ោងក្នុងការទទួលការងារ ចាឲ្យតែថាឆាតមកគ្រឿងគឺលើកភ្លាមចាពីមុនរៀងអត់បានសូវទទួលភ្លាមភ្លាមតែថាយើងចប់ការងារអញ្ចឹងអត់ហ៊ានទទួលទេខ្លាចដាច់អារម្មណ៍ដល់ពេលឥឡូវតាមមកគ្រឿងទទួលបើកទូរស័ព្ទទទួលហ្មង Hello ជំរាបសួរបងហ្មងចា 24ម៉ោង ចា24ម៉ោង ចាប់ ជាជាជាធម្មតា sponsor តម្លៃថ្លៃឯមួយខែមួយខែអូន អឺនឹងនៅលើក្រុមបងនៅលើក្រុមយើងទទួលបានថាសមរម្យចាបងចា OK OK អរគុណច្រើនអូនអរគុណ ចា សម្រាប់ អរគុណ ការផ្ដល់ ច្រើន ជម្រាបជូនបាយកាន់តែជោគជ័យដល់អូនអរគុណ។